មាសបានចូលត្រឹងនៅជុំវិញតម្លៃ2812ដុល្លារក្នុងមួយដំឡើងកាលពីយប់មិញនេះតម្លៃមាសបានចូលត្រឹងជុំវិញតម្លៃ2333ដុល្លារក្នុងមួយអោនឬស្មើនឹង2812ដុល្លារក្នុងមួយដំឡើងកាលពីយប់មិញនេះបន្ទាប់ពីតំណែងពីសហរដ្ឋអាមេរិកបានធ្លាក់ចុះដែលជាសញ្ញាល្អសម្រាប់ពាណិជ្ជករក្នុងការតាមដានពីគោលនយោបាយកាត់បន្ថយអត្រាការប្រាក់ចំនួន2ដងនៅក្នុងឆ្នាំនេះលន្លែកតំណែងនៃការលក់រីរបស់សហរដ្ឋអាមេរិកក្នុងខែឧសភាមានការកើនឡើងបើប្រៀបធៀបទៅនឹងតំណែងនៅក្នុងខែមេសាហើយតំណែងអំពីរបាយការណ៍អតិផរណាអ្នកប្រើប្រាស់ដ៏ធំមួយកាលពីសប្តាហ៍មុនបានបង្កអត្រានៃការកាត់បន្ថយអត្រាការប្រាក់ក្នុងខែកញ្ញាខាងមុខនេះកាន់តែមានភាពច្បាស់លាស់បន្ថែមពីនេះតំណែង PCME Fedwatch Tool បានបង្ហាញថាអតិភាពសម្រាប់ការកាត់បន្ថយអត្រាមូលដ្ឋានមានចំនួន 25 BPS សម្រាប់ខែកញ្ញាខាងមុខដែលមានចំនួន 67% ដែលបានកើនឡើងពី 61% កាលពីថ្ងៃមុនហើយធនាគារកណ្ដាលអាមេរិកអាចនឹងកាត់បន្ថយ 36 BPS នៅចុងឆ្នាំនេះផងដែរទន្ទឹមនឹងនោះទំនប់ផលសញ្ញាបានរដ្ឋាភិបាលរយៈពេល10ឆ្នាំរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 4.215% ខណៈដែលធនាគារកណ្ដាលកំពុងធ្វើយ៉ាងណាដើម្បីឲ្យអតិផរណាឈូទៅរកគោលដៅ 2% តាមការកំណត់របស់ពួកគេលើពីនេះមន្ត្រីធនាគារកណ្ដាលបាននិយាយថាការកាត់បន្ថយអត្រាការប្រាក់និងសង្កត់ធ្ងន់ទៅលើទិន្នន័យនៃអតិផរណាបើទោះបីជារបាយការណ៍ CPI កាលពីសប្តាហ៍មុនមានភាពវិជ្ជមានក៏ដោយស្របពីជាមួយគ្នានោះលោក Jeremy Powell ដែលជាប្រធានធនាគារកណ្ដាលបាននិយាយថាពួកគេមិនមានទំនុកចិត្តច្រើនអំពីការរីកចម្រើននៃអតិផរណាឡើយដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។